ឥឡូវខ្ញុំកណ្ដាលខ្ញុំបានហ្នឹងគ្រាន់តែចង់សម្ដែងអំពីរឿងមួយកន្លែងទៀតអំពីសម្លេងរបស់ព្រះអង្គពីរោះយ៉ាងណាមានតំណាលអំពីព្រះបាទធម្មាសោតទាំងដែលជាស្ដេចចលចក្រក្នុងការលើកសង្គាយនីទី3ហៅថាតតិយសង្គាយនីហ្នឹងគឺមានព្រះបាទធម្មាសោតហ្នឹងជួយឧបត្ថម្ភទំនុកបម្រុងព្រះសង្ឃហើយនឹងទំនុកបម្រុងព្រះពុទ្ធសាសនាច្រើនណាស់ព្រះបាទធម្មាសោតហ្នឹងដែលមានអកមហេសីគឺព្រះនាងអសន្ធិមេត្តាដែលព្រះនាងអសន្ធិមេត្តានឹងឯងមានដៃជើងស្អាតល្អណាស់ពុំមានសន្លាក់ឡើយទាំងដៃទាំងម្រាមដោយអានិសង្ឃដែលបានខំប្រឹងចង្អុលបង្ហាញផ្លូវប្រាប់ប្រកេនព្រះវិជ័យកពុទ្ធដើម្បីស្វែងរកទឹកឃ្មុំក្នុងកាលហ្នឹងព្រះបាទធម្មាសោកជានាយពេនិចទឹកឃ្មុំនាងអសន្ធិមេត្តាជាខំកំភៈទាសីចង្អុលបង្ហាញផ្លូវហើយនឹងបានថ្វាយនៅសម្ពុតរំតម៉ៅដល់ព្រះវិជ័យកពុទ្ធទាំងនាងអសន្ធិមេត្តាបានក្រាបទូលសួរដល់ព្រះសង្ឃថាតើមានអ្វីដែលមានសម្លេងពីរោះដូចជាសម្លេងរបស់ព្រះសម្មាសម្ពុទ្ធដែរទេភិក្ខុសង្ឃទាំងឡាយហ្នឹងក៏បានឆ្លើយថាមានសម្លេងសត្វការវេកចឹងព្រះនាងទ្រង់ជ្រាបអញ្ចឹងក៏បានក្រាបទូលដល់ព្រះរាជាថាចង់បានស្ដាប់ឮសម្លេងសត្វការវេកហ្នឹងហ្នឹងដែលយើងហៅសត្វករវឹកណាតែតែឃើញសរសេរកសាអារោវោសអេនឹងកទាំងការវេកហ្នឹងអញ្ចឹងក្នុងកាលនោះព្រះរាជាបានស្វែងរកបានដោយអនុភាពរបស់ព្រះអង្គដាក់ក្នុងទ្រុងមាសហើយក៏មិនបានយំអីយ៉ាងណាក្នុងការហ្នឹងគឺសាក់សួរសើបទៅថាដើម្បីឲ្យសត្វការវេកនឹងយំត្រូវធ្វើយ៉ាងណាគឺថាតើតើមានគ្នាគ្នាឃើញគ្នាឃើញគ្នាទៅបានសត្វនឹងយំអញ្ចឹងព្រះរាជាក៏ឲ្យយកកញ្ចក់យកកញ្ចក់មកដាក់ជុំវិញត្រង់ហ្នឹងទៅសត្វនឹងច្រឡំឃើញស្មានតែគ្នាគ្នាក៏តែផ្ទះស្លាប់ស្រែកយំទៀតយំដោយសម្លេងសត្វការវេកនឹងពីរោះណាស់នឹងនៅក្នុងអត្ថកថាទៀតអត្ថកថាសុមង្គលវិលាសនីអត្ថកថាគម្ពីរទីឃនិកាយទៀតសម្ដែងថាសត្វការវេកនឹងបើយំពេលណានៅក្នុងព្រៃសត្វអីសត្វជើង4សត្វមរឹកអីនឹងសត្វពួកមរឹកនឹងថាដូចស្វឹងស្រាចឹងសត្វនឹងដែលបានស្ដាប់ឮសម្លេងនឹងបើថាកំពុងតែបរិភោគស្មៅនៅក្នុងមាត់កំពុងតែទៅពេលហ្នឹងឬសត្វការវេកយំខ្ជិះខ្ជិះស្មៅពីមាត់ចេញមកប្រឹងស្ដាប់សម្លេងហ្នឹងសិនទៀតនឹងដល់តែប៉ុណ្ណឹងហើយបើថាសត្វណាកាចកាចកំពុងតែបោលដេញចាប់សត្វតូចតូចហ្នឹងគ្រាន់តែឮសត្វការវេកយំជើងដែលកំពុងហក់លោតទៅដើម្បីនឹងដេញតាមសត្វនោះគឺត្រូវសំកាំងនៅហើយឈរស្ដាប់សត្វការវេកហ្នឹងយំហ្នឹងជើងពីរដែលលើកផុតពីដីហើយនឹងមិនទម្លាក់ចុះទេនៅសំកាំងស្ដាប់សត្វនឹងយំព្រោះដល់ដំណឹងណាហើយសត្វដែលត្រូវគេដេញសម្លាប់ដេញចាប់នោះបាត់ភ័យលេងខ្លាចស្លាប់ហ៎ឈប់ខ្លាចស្លាប់នៅឈរតែប្រងើយស្ដាប់សត្វនឹងយំនឹងដល់តែប៉ុណ្្នឹងទៀតហើយបើថាត្រីវិញដែលហែលនៅលើទឹកអាចឮសំឡេងសត្វនឹងយំក៏សំកាំងដើម្បីស្ដាប់ដែរហើយសត្វបាក់សីទាំងឡាយហើរលើអាកាសលើការវេកយំត្រូវតែសំកាំងស្លាបថ្មឹងដើម្បីស្ដាប់សត្វការវេកយំព្រោះដល់ដល់ប៉ុណ្ណឹងណានឹង
ការដែលព្រះនាងអសន្ធិមេត្តាបានស្ដាប់សត្វករវេកយំអញ្ចឹងក៏នឹកឃើញអស្ចារ្យដល់ព្រះសូរសៀងនៃព្រះសាស្តាព្រះអរហន្តសម្មាសម្ពុទ្ធនឹកថាមិនដឹងជាសម្លេងរបស់ព្រះអង្គនឹងពីរោះជាងសត្វករវេកនឹងបណ្ដាទៅទៀតទេបេតិកើតឡើងទៀតឧបនិស័យមានបេតិកើតឡើងបេតិកើតឡើងនឹងប្រົບទៅលើគុណនៃព្រះសម្មាសម្ពុទ្ធហើយការដែលមានការគ្រប់សង្កត់នៅបេតិហើយវិបស្សនាក៏ពិចារណាឡើងទៀតឃើញថាអ្វីណាដែលកើតឡើងនោះមិននៅក្នុងអំណាចនៃសត្វបុគ្គលឡើយគឺដោយអាស្រ័យមានហេតុបច្ច័យនៃអ្វីនោះទាំងអស់នឹងដែលពិចារណាឃើញការកើតឡើងនិងការវិនាសទៅនៃសង្ខារធម៌មិននៅក្នុងអំណាចនៃសត្វបុគ្គលណាដូចជាការដែលមនុស្សទាំងឡាយដ៏ច្រើនត្រូវការរូបស្អាតដែរទៀតទោះជាមានបំណងត្រូវការយ៉ាងណាក៏មិនអាចបានស្អាតតាមបំណងសេចក្តីត្រូវការដែលចង់ស្អាតនឹងចឹងប៉ុន្តែដូចជាការដែលព្រះសម្មាសម្ពុទ្ធស្អាតឬក៏សំឡេងព្រះអង្គពីរោះគឺជារឿងដែលហេតុបច្ច័យតាក់តែងឡើងឲ្យសំឡេងពីរោះអញ្ចឹងទៀតនឹងឲ្យសំឡេងពីរោះអញ្ចឹងបណ្ដាសាវករបស់ព្រះតមានុភាបរមគ្រូនៃយើងណាទៀតមញ្ជុសរាណังយតិទាំងលក្ខណ្ឌកផតិយោព្រះលក្ខណ្ឌកផតិយៈនឹងឯងអត់លើកតែព្រះសម្មាសម្ពុទ្ធចេញសំឡេងពីរោះលើពិខុទាំងឡាយទាំងអស់ចឹងដែរនឹងរឿងនោះគឺជាការតាក់តែងដោយកម្មគឺអំពើកម្មអំពើបុណ្យដែលបានធ្វើហើយតេតួងនឹងរឿងឲ្យចម្លែងពីរោះនឹងឥឡូវយើងគ្រប់គ្នាប្រកដីសប្ងៃដែលអាចនិយាយបានទាំងនិយាយប្រស័យចរចាអីបានចម្លែងនឹងពីរោះដោយសត្វការវេកអញ្ចឹងទេនឹងអញ្ចឹងមិនពីរោះទេអញ្ចឹងសំឡេងនឹងខ្លួនយើងអ្នកធ្វើឲ្យអញ្ចឹងឬក៏សំឡេងនឹងកើតឡើងដោយសារបុណ្យនឹងមានប្រមាណប៉ុណ្ណឹងអាហ្នឹងយើងដឹងដោយសារបុណ្យនឹងមានប្រមាណប៉ុណ្ណឹងអាហ្នឹងបុណ្យនឹងវាអញ្ចឹងដូច្នេះគួរអីនឹងប្រកាន់ធัวទាំងឡាយដែលកើតអំពីហេតុដូចជាផលរបស់បុណ្យឬផលរបស់កម្មនឹងថាជារបស់យើងទៀតហ្នឹងដែលព្រះនាងអសន្ធិមេត្តាពិចារណាឃើញសង្ខារធម៌ដែលកើតអំពីហេតុមិនគួរប្រកាន់ថាជារបស់ខ្លួននេះនោះបានសម្រេចសោតាបត្តផលទៀតព្រះនាងអសន្ធិមេត្តាបរិវារ700នាក់ផងដែរក្នុងពេលនឹងដែលបានសោតាបត្តផលនឹងអានាងអសន្ធិមេត្តានឹងបរិវារដោយសារបានស្ដាប់សម្លេងសត្វករវេកនោះពិចារណាដល់គុណព្រះសម្មាសម្ពុទ្ធហើយក៏ឃើញដល់ធម៌ទាំងឡាយកើតអំពីហេតុទៀតដែលមិននៅក្នុងអំណាចនៃសត្វបកុលឡើយនឹងកំចាត់បងសេចក្តីប្រកាន់ថាមានសត្វមានបកុលចេញអស់ព្រោះមិនឃើញធัวទាំងឡាយនឹងនៅក្នុងអំណាចនៃសត្វបកុលណាឡើយឃើញតែដែលកើតមាននឹងព្រោះអាស្រ័យខេតបច្ច័យតែប៉ុណ្ណោះឯងកណ្ណាគុណចាស់ជ្រាបទេទានអ្វីអ្វីដែលកើតឡើងអំពីហេតុបច្ច័យគឺវាមិនមែនជារបស់យើងដែលថាយើងនឹងវាអត់មានមានតែធัวដែលកើតអំពីហេតុនឹងចឹងតើមិនគូប្រកាន់រូបប្រកាន់វេទនាប្រកាន់សញ្ញាប្រកាន់សង្ខារប្រកាន់វិញ្ញាណនឹងថាជារបស់យើងទេនឹងអញ្ចឹងដែលយើងមិនបានធ្វើទេគុណចាស់ញាតិញោមអត់បានធ្វើអីសោះក្នុងជីវិតនឹងរូបក៏ដោយសំឡេងក៏ដោយក្លិនក៏ដោយរសក៏ដោយថាប់ថាប់ពាក់ក៏ដោយនឹងរូបសំឡេងក្លិនរសថាប់ថាប់ពាក់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺពុំបានធ្វើអញ្ចឹងតើរឿងនឹងអាចដើម្បីនឹងថាជារបស់យើងបានទេ
នឹងដែលយើងអាចដើម្បីប្រគល់ធัวទាំងឡាយដែលកើតអំពីហេតុនឹងឯងទុកឲ្យសម្រាប់ហេតុដែលធัวនឹងឯងកើតឡើងមានកិច្ចយ៉ាងណាយ៉ាងណាកណ្ណាប្រគល់ម្ចាស់ប្រគល់ធัวទាំងអស់នឹងឲ្យធ្វើកិច្ចតួនាទីរបស់ខ្លួនចុះកណ្ណាប្រគល់ម្ចាស់អាចរួចខ្លួនបានណាដោយមិនប្រកាន់កិច្ចតួនាទីនឹងថាជារបស់ខ្លួនយើងឯងបរមត្ថធัวមានកិច្ចទាំងអស់មែនទេទៀតដែលសិក្សាមកមានបរមត្ថធัวណាដែលអត់កិច្ចប៉ុន្តែបញ្ញត្តិទៅអត់កិច្ចទៀតដែលថាយើងក្តីអ្នកដតីក្តីបរោះក្តីស្ត្រីក្តីអត់មានកិច្ចអីទាំងអស់នឹងគ្រាន់តែមានតែឈ្មោះបញ្ញត្តិហៅតែប៉ុណ្ណោះព្រោះបញ្ញត្តិអត់មានលក្ខណៈទីចតកៈទេអត់មានសភាវៈលក្ខណៈអត់មានសាមញ្ញលក្ខណៈអត់មានលក្ខណៈកិច្ចផលបតតឋានទេគ្រាន់តែជាឈ្មោះដូច្នេះបកណាគុណម្ចាស់នឹងកាលណាបើត្រាស់ដឹងបញ្ញត្តិហើយនឹងបរមត្ថគឺអាចរួចផុតចាកទុកបានប្រកលកិច្ចការទាំងអស់ក្នុងលោកនឹងឲ្យបរមត្ថធัวដែលបរមត្ថធัวនឹងមិនមែនជាខ្លួនយើងដាក់យល់ចឹងទេទៀតនឹងចឹងណាព្រះនាងអសន្ធិមេត្តានឹងយល់រឿងហ្នឹងយល់ដែលដឹងថាសំឡេងពីរោះនឹងអត់មានដំណាធ្វើបានទេបើធ្វើបានគេចង់ពីរោះដែរគេធ្វើបានគ្រប់គ្នាប៉ុន្តែរឿងនេះវាកើតអំពីហេតុដូច្នេះមិនចំពោះតែសំឡេងពីរោះទេដែលកើតពីហេតុសំឡេងតែមិនពីរោះនោះក៏កើតអំពីហេតុដែរអ្វីណាដែលកើតអំពីហេតុមានកិច្ចយ៉ាងណាក៏ប្រគល់ធัวនោះក្នុងលោកនេះនឹងដែលមានភារៈដាក់ចុះនឹងអញ្ចឹងណាដោយអំណាចវិបស្សនាទាំងដូចជាការប្រព្រឹត្តទៅនៃជីវិតយើងប្រកបដោយសពថ្ងៃនឹងបានស្ដាប់លោកបងគ្រូអធិប្បាយអំពីរឿងការពេលវេលាទំពាស៊ីនៅសពស័ព្ទនិងខ្លួនរបស់វានឹងអញ្ចឹងពីរោះណាហើយនឹងបានសម្ដែងអំពីគុណនៃព្រះអរហន្តដែលជាបកលទំពាស៊ីនៅពេលវេលាវិញវាផ្ទុយពីសត្វលោកដែលប្រព្រឹត្តទៅក្នុងវត្តដាក់សត្វលោកក្នុងវត្តដាក់ដែលនៅមានបញ្ហាគឺថាពេលវេលាទំពាស៊ីប៉ុន្តែព្រះអរហន្តទំពាស៊ីពេលវេលាវិញពីព្រោះអីពីព្រោះលោកបានកាត់នៅវត្តដាក់ចោលហើយមិនមានបន្តជាតិភពកំណើតឡើយនឹងអញ្ចឹងដូច្នេះនៅក្នុងជីវិតប្រកបដោយយើងសពថ្ងៃនេះនឹងតើជីវិតយើងសពថ្ងៃនឹងទៅមុខឬក៏ទៅក្រោយទៀតទៅមុខឬទៅក្រោយទៅមុខទៅមុខផងទៅក្រោយផងទៀតណានឹងយើងកុំចេះតែពីរឿងទៅមុខម្យ៉ាងបើសិនជាយើងគិតតែពីរឿងទៅមុខទេវាអាចជាប់ដោយសេចក្តីប្រកាន់ថាមានខ្លួនយើងដោយអំណាចសាសតៈចិត្តិក្នុងការដែលត្រាច់ទៅក្នុងការជាអនាគតទៅមុខក្នុងបរលោកនេះក៏មានយើងថិតថេរទៀងទាត់ហើយក្នុងបរលោកហ្នឹងក៏មានយើងនឹងអញ្ចឹងប៉ុន្តែយើងត្រូវជ្រាបដឹងថាជីវិតនេះទៅក្រោយផងដោយខយវិយធម្មាខយវិយធម្មាសង្ខារៈនឹងសង្ខារធម៌នឹងឯងមានការអស់ទៅសូន្យទៅនេះគឺឈ្មោះថាជីវិតនឹងទៅក្រោយវិញណាខយប្រែទៅអស់វិយប្រែទៅសូន្យការដែលធัวទាំងឡាយកើតឡើងហើយអស់ទៅសូន្យទៅទៅមុខឬទៅក្រោយទៀតតែក្រោយហ្នឹងដូច្នេះបើនិយាយពីការអស់ទៅសូន្យទៅពីការរលត់ទៅគឺជីវិតនេះឯងគឺត្រូវទៅក្រោយដោយអំណាចសភាវៈធัวមានការរលត់និរោធធัวទៀតហ្នឹងចឹងតែបើនិយាយពីរឿងទៅមុខគឺទៅដោយអំណាចបច្ច័យមានអនន្តរបច្ច័យជាដើមដែលតតែងនៅនាមធัวថ្មីទៀតឲ្យកើតឡើងឬដោយអំណាចសមុទ្ឋាននៃរូបដែលញ៉ាំងរូបឲ្យកើតបន្តទៅទៀតប៉ុន្តែក្នុងការដែលកើតបន្តនេះដែលឈ្មោះថាទៅមុខនេះគឺមិនមែនសត្វបកលទូខ្លួនយើងអ្នកទៅមុខទេគឺទៅដោយអំណាចបច្ច័យដែលញ៉ាំងផលនៃធัวឲ្យកើតឡើងបន្តទៅប៉ុណ្ណោះសត្វបកលទូខ្លួនយើងមិនមាននៅក្នុងភពមិនមាននៅក្នុងវត្តដាក់ទេព្រោះថាសង្ខារធัวទាំងឡាយ